នេះគណត្រូលក្រុមអេវើតុនគំរាមដល់ចេញពីកីឡដ្ឋានរបស់ខ្លួននេះទីទី27ដោយសារតែខកចាត់ចំពោះឋានៈដឹកនាំរបស់ក្លឹបនេះគណត្រូលអេវើតុនជាច្រើនគំរាមថាពួកគេនឹងនាំគ្នាដល់ចេញពីកីឡដ្ឋានពេលប៉ាជាមួយនឹងក្រុមអាសណាល់នេះកីឡដ្ឋាន Goodison Park នេះថ្ងៃច័ន្ទទី6ខែធ្នូខាងមុខនេះកំហឹងនឹងការខកចាត់បានកើតឡើងជាបន្តបន្តជាពិសេសក្រោយពេលលេងមិនឈ្នះគេតลอดតែសោះនៅក្នុងប្រកួតចុងក្រោយនេះធ្វើឲ្យក្រុមស្គាល់ក្របរាល់ផុតចេញពីទីតាំងដែលមានកៅអីនៃការប្រកួតពីរង្វាន់ តាមតែប្រាំពិន្ទុតែប៉ុណោះការប្រកួតចុងក្រោយបងអស់ពួកគេបានចាញ់ក្រុមលីវើពូលដោយលទ្ធផលមួយទឹងនឹងបួនលើទឹកដីខ្លួនឯងពេលនោះនាយកផ្នែកកីឡារបស់ក្រុមអេវតនលោកម៉ាសែលប្រែនទាំងសរសើរគាត់ជាមួយនឹងអ្នកគ្រប់គ្រងម្នាក់ថែមទៀតអ្នកគ្រប់គ្រងចរាចរណ៍ក៏បានស្រែកដឹកថ្នាក់ដឹកនាំហើយមានអ្នករថយន្តជលទីលានទៅបញ្ចេញកំហឹងដាក់កីឡាករអេវតនថែមទៀតអ្នកគ្រប់គ្រងមួយចំនួនបានប្រមូលផ្ដុំគ្នាគម្រាមថានឹងដេញពីកីឡដ្ឋាននៅក្នុងនីតិទី27ពេលបោះជាមួយនឹងក្រុមអាសេណាល់នីតិទី27មានន័យថារយៈពេលដែលថ្នាក់ដឹកនាំ បច្ចុប្បន្នកាន់កាប់កាងីគ្រប់គ្រងក្លឹបអររយៈពេល27ឆ្នាំតែមិនបានឈ្នះពានអ្វីតរតែសរកីឡាករក្រុមតូខីឆែលស៊ីពីរូបមនឹកសម ந்த ាលេងនៅក្នុងក្របខ័ណ្ឌព្រីមលីកគឺពិបាកយ៉ាងនេះអតីតគ្រូបង្វឹករបស់ក្រុមតូខីឆែលស៊ី Frans Lampard បានបង្ហើបឲ្យដឹងថាខ្សែប្រយុទ្ធ Timo Werner និង Kai Havertz មានការតាក់ slot មនឹកសម ந்த ាកាលលេងនៅក្នុងក្របខ័ណ្ឌព្រីមលីករបស់ប្រទេសអង់គ្លេសមានការប្រគួតប្រជែងស្វិតស្វាញ់បែបនេះសរ ឯឡាក៏សញ្ជាតិអាល្លឺម៉ង់ទាំងពីររូបបានផ្ទេមកកាន់ទឹកដីស្តង់ហ្វតព្រីការពីឆ្នាំ2020ដោយទីម៉ um. ូវ another... េនឺនិងកៃហាវឺតទៅពីក្លឹបអូប៊ីលីបស៊ីកហើយកៃហាវឺតបានផ្ទេពីក្រុមបាយអឺលីវើកកសិនពួកគេទាំងពីរនេះលេងពុំបានល្អនោះទេកាលពីមកដល់ក្រុមតៅឃីលឆែលស៊ីដំងដំងដោយពិបាកនិងសម្រាប់ខ្លួនខ្លាំងដីសារតែលេចនៅអាល្លឺម៉ង់បានឌីស្លីកាគឺมันមានការប្រកួតប្រជែងសាហាវដូចនៅក្នុងក្របខ័ណ្ឌប្រេមលីកនោះទេខ្លែងប្រាប់ទៅកាន់ The Overlap popular... Franck Lampard បាននិយាយថាទីម៉ូវេនឺនិងកៃហាវឺតវិញគឺពួកគេមានបញ្ហានៅក្នុងការសម្រាប់ខ្លួនខ្ញុំដឹងតាំងពីដំង ព្រោះពួកគេមានការតកស្រត់ណាស់អំពីលម្ឿននៃការវឹកហាត់និងការទៀមទីឲ្យមានកាយសម្បត្តិមាមមួននៅក្នុងការចូលរួមការប្រកួតជាការបិទកីឡាក៏ផ្សេងផ្សេងទៀតកោប្រជុំនឹងបញ្ហានេះផងដែរទីម៉ូវេននៅនឹងកែវឺតមានតាំងពីផ្ទៃមកកាន់ទីនេះនៅក្នុងថ្ងៃដំបូងហើយកែវឺតក៏បានឆ្លងកូវីដយ៉ាងធ្ងន់ធ្ងរផងដែរ ជូវិនទុសចង់លក់ស៊ុបស្តាររបស់ខ្លួនមើលរូបចេញខ្សែបង្កងជូវិនទុសត្រូវបានគិរាយកថាបានពិចារណាលក់កីឡាករសញ្ជាតិអ៊ីតាលីហ្វូឌីរីកូជីសានៅក្នុងតម្លៃ51លានប៉ោនឬប្រមាណជា67លានដុល្លារសម្រាប់ទីផ្សារដាដូកីឡាករនេះពេលឆាប់ឆាប់ខាងមកនេះខណៈដែលមានការចាប់អារម្មណ៍ជាខ្លាំងពីក្រុមតើឃីវឆែលស៊ីតាមពិតតើជីសាគឺជាកីឡាករដែលក្លឹបជូវិនទុសខ្ចីជើងរយៈពេល2ឆ្នាំចាប់តាំងពីរដូវកាលមុនពីក្រុមហ្វីអារិនទីណាហើយរដូវកាល2021-2022 កងត្រូវបំពេញកតាបកិច្ចរបស់ពួកគេដោយត្រូវតែយកឈីសាឲ្យដាច់នេះចង់បញ្ចប់រដូវកាលនេះតែម្ដងនៅក្នុងតម្លៃ51លានផោនយ៉ាងណាមិញយើងទៅតាមប្រភពសារព័ត៌មាន Casio Media បានឲ្យដឹងថាបន្ទាប់ពីតែញូកីឡាករវិញ24ឆ្នាំរូបនេះដាច់ពួកគេនឹងក្រោងលក់ចេញវិញនៅក្នុងតម្លៃដដែលប្រភពក៏បានបញ្ជាក់ថាជូវិនទុសចង់យកប្រាក់ដែលទទួលបានពីការលក់នោះគឺដើម្បីពង្រឹងសម្បត្តិផ្សេងៗនៅក្នុងក្រុមដូចជាដើម្បីតែញូកីឡាករថ្មីចូលជាដើម។ អរម្ពើរបស់រ៉ូណាល់ដូក្រោយរកបាន801ក្របខ្សែប្រយុទ្ធคริสเตียนូរ៉ូណាល់ដូហាក់មិនខ្លាចនៅក្នុងការបរិយាយអំពីសមត្ថភាពរបស់ខ្លួនធ្វើបាននោះទេហើយគាត់បានបន្តបង្ហាញវត្តមានដូចធៀបចំពោះការបំបីកំណត់ត្រាដល់អាចារ្យគឺការរកក្របបាល់សរុបប្រហែលដល់ទៅ801ក្របនៅក្នុងអាជីពរបស់ខ្លួនពេលនេះតារាឆ្នាំរបស់ក្រុមបៃតងក្រុម Manchester United រូបនេះមិនខ្លាចជាកីឡាករអាជីពដំបូងនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់ដែលរកក្របបាល់បានខ្ទង់800ក្របបន្តពី subset បញ្ចូលទីថែម២ក្របនៅក្នុងក្រុម Manchester United អាសណាល់កាលពីពេលកន្លងទៅយ៉ាងណាមិញខ្សែប្រយុទ្ធវ័យ36ឆ្នាំរូបនេះក៏បានបង្ហាសានៅលើបណ្ដាញសង្គមតេតេនតឹងកំណត់ត្រារបស់ខ្លួនផងដែលថាសម្ប័យចិត្តខ្លាំងណាស់ដែលខ្លៃជាកីឡាករបាល់ទាត់ដំបងគេដែលរកក្របាល់ជាផ្លូវការច្រើនជាង800គ្រាប់វិផ្ទុះជាអស្ចារខ្លាំងណាស់ហើយគឺมันអាចបំភ្លេចបានចំពោះកំណត់ត្រាមួយនេះនោះទេសូមអគុណតនេខ្ញុំត្រូវទាំងអស់គ្នាដែលតែងតែនៅជាមួយខ្ញុំ801គ្រាប់នេះនឹងមានការបន្ថែមតទៅទៀតគួរបញ្ជាក់ផងថាក្របាល់ទាំង801គ្រាប់គឺត្រូវបានរອບអញ្ជលទាំងច បាល់ដកគេរកបានការលេងនៅក្រុម Sporting CP Real Madrid Juventus Manchester United ទាំង២លើកក្នុងក្រុមជម្រើសជាតិព័រទុយហ្គាល់ គ្រូថ្មីចង់បានទីម៉ូវេណឺមកជំនួសដំឡែងរូណាល់ដូកាសេតបៀលបាននិយាយកថាម៉េនយូអាចចូលរួមការប្រជែងដើម្បីយកទីម៉ូវេណឺដោយសារតែការមកដល់របស់លោករ៉ានីកខណៈដែលទីម៉ូវេណឺគឺមានពេលវេលាគ្រប់គ្រាន់នៅក្នុងការបង្រៀនខ្លួនឲ្យក្រុមទៅឃីលឆែលស៊ីរ៉ានីកដែលជាគ្រូបង្វឹកថ្មីរបស់ក្រុមម៉េនយូឥឡូវនេះកំពុងតែក ਿਤ គូអំពីការពង្រឹងដែលអាចធ្វើទៅបានដើម្បីស្តារក្រុមឡើងវិញឲ្យមានគុណភាពល្អអ្នកຈັດការទឹតទៅត្រូវបាននិយាយកថាបានចាប់អារម្មណ៍ទៅលើទីម៉ូវេណឺដែលមិនសូវជាសប្បាយចិត្តជាមួយនឹងអាជីពរបស់គេនៅឯក្រុមទៅឃីលឆែលស៊ីកាសេតបៀល រិកកថាខ្សែប្រយុទ្ធគឺជាសំណើជាលេខ1ពីក្រុមបង្កអាលម៉ង់ដែលស្នើសុំនាំយកដើម្បីមកជួយពង្រឹងក្រុមបន្ថែមបើទោះបីជាមានរොណាល់ដូហើយក៏ដោយដូចនេះហើយមេនយូនឹងចូលរួមនៅក្នុងបញ្ជីតាមប្រមាណរួម1ជាមួយនឹងក្លឹបផ្សេងទៀតដែលមានដូចជាបាសេឡូណានិងញូកាសលយូណៃតេតដើម្បីដេញថ្លៃយកទីម៉ូវ៉េណឺផ្រ៉ានិកនិងវ៉េណឺធ្លាប់ធ្វើការជាមួយគ្នានៅឯក្លឹបអូប៊ីលីបស៊ីកនៅពេលដែលខ្សែប្រយុទ្ធរូបនេះកំពុងលេងនៅក្នុងលីករបស់អាលម៉ង់នេះຈັດការទຶតទៅបន្តអសនថ្មីរបស់ ក្រុមបង្វឹកម្ដងទៀតនៅក្នុងរដូវកាល2018-2019សម្រាប់ក្រុមអ៊ប៊ីលីបស៊ីខណៈដែលទីម៉ូវេណឺររកបាន19គ្រាប់នៅក្នុងយុទ្ធនាការណូតម្រង់លែងដល់អតាចារ្យរបស់ទីម៉ូវេណឺរសម្រាប់ក្រុមនៅក្នុងប្រទេសអាលម៉ង់អ៊ប៊ីលីបស៊ីធ្វើឲ្យមានចាស់ផ្ទះមានភាពល្បីល្បាញជាខ្លាំងនៅក្នុងតំបន់អឺរ៉ុបទៅធ្វើឲ្យក្រុមទៅខេឆែលស៊ីចោទហត្ថលេខាយកឬគេកាលពីឆ្នាំ2020ទោះយ៉ាងណាក៏ដោយឥឡូវនេះគឺកាត់ចង់ផ្លាស់ប្ដូរចេញពីក្រុមនៅក្នុងទីក្រុងឡុងដោយសារតែខ្វះពេលវេលាក្រុមក៏ដកនាមរបស់លោកទូឆែល meida barcelona ថាតារារបោះច្រើនរបស់ខ្លួនគឺល្អជាង امب เปប្រធានក្លឹប barcelona joan lapata បាននិយាយថាខ្សែប្រយុទ្ធ ousmane dembele ល្អជាងខ្សែប្រយុទ្ធ kilian mbappe របស់ក្រុមបារី lapata បានអះអាងយ៉ាងជាក់ច្បាស់យ៉ាងបែបនេះនៅពេលដែលគេសាសួរអំពីអនាគតរបស់ dembele ដែលនឹងផុតកំណត់នៃក ontract របស់គេពីទឹកដីខេមនុននេះចុងបញ្ចប់នេះរដូវកាលនេះប្រធានក្លឹបរូបនេះក៏បានបង្ហាញថាគាត់មានទំនុកចិត្តថាខ្សែប្រយុទ្ធសញ្ជាតិបារាំងនឹងបន្តកិច្ចសន្យាថ្មីខាងនៅដែលក្លឹបក៏ប៉ុន្តែមានទំនេទំនឹងយ៉ាងល្អជាងជាមួយ នឹងរូបគេជាស្រាប់ព្រេងប្រាប់ទៅកាន់ TV3 លាបតាបាននិយាយថាយើងមានទំនេកតំណងល្អជាមួយនឹងដេមបេលេហើយគាត់ចង់ស្នាក់នៅបារស្អាជាបន្តទៀតយើងក៏ចង់ឲ្យគាត់នៅផងដែរព្រោះគាត់គឺជាកីឡាករដ៏អស្ចារ្យម្នាក់សម្រាប់ខ្ញុំដេមបេលេគឺជាកីឡាករល្អជាងគីលៀនអេមបាបេទៅទៀតទោះយ៉ាងណាក៏ដោយសារព័ត៌មាន Sportmail ឆ្លប់បានបង្ហើបថាដេមបេលេគឺមិនមានចំណាប់អារម្មណ៍នៅក្នុងការបន្តក ontract ថ្មីជាមួយនឹងក្រុមបារស្អានោះទេហើយគាត់បានបដិសេធសំណើបន្តក ontract ថ្មីនេះរួចទៅហើយខណៈដែលក្លឹបនេះមានជន្ទ្មី Newcastle United បានដាក់ការចាប់ រ៉ាំដែលរូបគេនឹងមានចំណាយទៅលើប្រាក់ឈ្នួលរហូតដល់ទៅ15លៀនអឺរ៉ូឬស្មើនឹង717លៀនដុល្លារនៅក្នុងមួយឆ្នាំថែមទៀត Chelsea និងអវតមានកីឡាករចំនួន4រូបក្រុមបង្កើក្រុមតូខេឆែលស៊ីធូម៉ាធូឆែលបានបង្ហើបថាកីឡាករសំខាន់ៗចំនួន4រូបនឹងមានវត្តមានសម្រាប់ការប្រកួតទល់ជាមួយក្រុម West Ham United នៅឯកីឡដ្ឋាននៃទីក្រុងឡុងនោះទេជាស្ដែងតូខេឆែលស៊ីបានវិលមកវិញជាមួយនឹងជ័យជំនះទៅលើក្រុម Watford ដោយលទ្ធផល2-1កាលពីពាក់កណ្ដាលសប្ដាហ៍ ក៏ប៉ុន្តែពួកគេបានប្រកួតត្រឹមតែស្មើគ្នាជាមួយនឹងក្រុមបៃសាយក្រហមនេះទឹកដី Stanford Bridge ទោះយ៉ាងណាក៏ដោយពួកគេអាចនឹងមានការពិបាកបន្តិចនៅពេលដែលជួបជាមួយនឹងក្រុមញូញូហ្វេសហែមនៅក្នុងក្របខ័ណ្ឌ Premier League នៅក្នុងចុងសប្តាហ៍បន្ទាប់ពីលោក Thomas Tuchel បានបង្ហើបថាកីឡាករ Angelo Kanté Mateo Kovacic, Trevô, Chalobah និង Ben Chilwell សត្តាມັນមានវត្តមានសម្រាប់ក្រុមឡាយគួរបញ្ជាក់ថាក្រុមតើខេឆែលស៊ីបានឈ្នះបីប្រកួតនៅក្នុងចំណោមប្រកួតទាំង4លើកចុងក្រោយរបស់ពួកគេដូចនេះ VA ជាផលអរមួយសម្រាប់ក្រុមរបស់លោក Thomas Tuchel មុនពេលជួបជាមួយនឹងក្រុមខ្លាំងខ្លាំងផ្សេងទៀតនេះសប្ដាហ៍បន្តបន្ត ヘッドボールដ៏ធំដែលគ្រូម៉ាញូមិនតែដឹកនាំក្រុមតៅខេឆែលស៊ីរ៉ាហ្វាណិកបានបញ្ជាក់ថាគាត់ធ្លាប់បានមានឱកាសចូលរួមជាមួយនឹងក្រុមតៅខេឆែលស៊ីនៅក្នុងអំឡុងខែមករាបន្ទាប់ពីលោក Frans Lampard ត្រូវបានបណ្តេញចេញពីដំណែងដំណំលាយតៅខេឆែលស៊ីបានតេតឹងទៅកាន់លោករ៉ាហ្វាណិកអំពីលទ្ធភាពនៅក្នុងការមកដឹកនាំក្រុមរយៈពេលខ្លីក៏ប៉ុន្តែគ្រូបង្វឹកសញ្ជាតិអាលម៉ង់រូបនេះគឺមិនចាប់អារម្មណ៍ជាមួយនឹងទូនាទីជាគ្រូបង្វឹកបន្តអសន្ននៃលាយដែលជាហេតុធ្វើឲ្យក្រុមតៅខេឆែលស៊ីសម្រាប់ជ្រើសរើសលោក Thomas Tuchel មកជំនួសដំណែងវិញយ៉ាងណាក្តីដោយដោយ បានយល់អំពីភាពខុសគ្នារវាងការផ្ដាល់ជួលរវាងក្លឹបនៅក្នុងក្របខ័ណ្ឌព្រីមលីកទាំងពីររ៉ានីកបាននិយាយថានៅពេលនោះក្លឹបតូខេឆែលស៊ីទាក់ទងមកកាន់ខ្ញុំពួកគេបាននិយាយអំពីលក្ខខណ្ឌនៅក្នុងការផ្ដាល់តួនាទីឲ្យខ្ញុំត្រឹមតែ4ខែតែប៉ុណ្ណោះហើយវាគ្មានការរំពឹងຕົកលើអ្វីលើសពីនោះទេក៏ប៉ុន្តែសម្រាប់ក្រុមប៊ៃសាយក្រុម Manchester United យើងកំពុងនិយាយអំពីកិច្ចសន្យារយៈពេល6ខែកន្លះនិងតួនាទីជាទីប្រឹក្សារយៈពេល2ឆ្នាំទៀតប្រសិនបើក្លឹបដូចជា Manchester United ទាក់ទងមកអ្នកហើយនោះអ្នកគឺមិនអាច

Newcastle United នឹងចំណាយលុយចំនួន300លានផោននៅក្នុងខែមករាដើម្បីជួយเสริมក្លេបអតីតខ្សែបម្រើរបស់ក្រុមតូខេឆែលស៊ីវ៉ាសេមយូណាយតេតនិងលីវើពូលនឹងជ្រើសជៀតអង់គ្លេសជូខុលជាជាថា Newcastle United ដែលបច្ចុប្បន្នកំពុងស្ថិតនៅក្នុងបាទដារាំងនៃក្របខ័ណ្ឌ প্রিম លីកអង់គ្លេសនឹងចំណាយប្រាក់រហូតដល់ទៅ300លានផោននៅក្នុងទីផ្សារដូរកីឡាករនៅក្នុងខែមករាគណៈដែលពូកែព្យាយាមកិច្ច២តំបន់ត្រូវកាត់ចោលសារិកាប្រៃបានត្រឹមតែស្មើគ្នា១ទល់នឹង១ជាមួយនឹងក្រុមបាទដារាំងដូចគ្នាนอก City លទ្ធផលស្មើគ្នានេះធ្វើឲ្យ Newcastle United បន e bon so so Ka ្តឈរនៅចំណាត់ថ្នាក់ទី20នៅក្នុងតារាងនីលីជឯនៅពីក្រំ6ពិន្ទុពីដំបានសវត្ថភាពក៏ប៉ុន្តែមានសន្ទតិនិយមថាការកាន់កាប់នាពេលថ្មីថ្មីនេះរបស់ម្ចាស់ក្លឹបថ្មីដែលមានទ្រព្យសម្បត្តិដ៏មហាសាលនឹងអាចជួយស្រោចស្រង់ក្លឹបមួយនេះឲ្យបន្តឈរជើងនៅក្នុងក្របខ័ណ្ឌប្រមលីជនេះរដូវកាលក្រោយ។វិរៈបរិភរិរបស់ក្រុមតតគណាចអង់គ្លេសជូខូលក៏បាននិយាយទៅកាន់ Amazon ប្រមលីជថា Newcastle United នឹងចំណាយប្រាក់ចំនួន200លានទៅ300លានផោននៅក្នុងខែមករាខាងមុខនេះពួកគេគឺជាក្លឹបដែលមានម្ចាស់ដែលមានបំផុតដែលយើងបាន ឃើញហើយខ្ញុំគិតថានៅក្នុងកែមក្រាពួកគេនឹងបោះល ুই ឲ្យខ្ញុំគិតថានឹងមានកីឡាករ4ឬ5រូបដើម្បីមកចូលរួមក្រុមក្រោម